ទីបំផតពូម៉ៅចេញមកសុំទោសចែកដានាថែមទាំងប្រាប់រឿងមួយទៀតទាំងអ៊ូលដាមកកដែលគ្រប់គ្នាចង់ដឹងថាឬគ្រាត់និងព្រមលែងលះឬអត់បងប្អូនជាទីគ្រប់រាប់អានពូម៉ៅគាត់បានចេញសារក៏ដូចជាចេញវីដេអូដល់កម្ររមួយដែលมันធ្លាប់មានពីមុនមកចំពោះការសុំទោសជាសាធារណៈចំពោះអតីតភរិយាគឺលោកចន្ទទៀវត្រីដានាដែលគាត់នឹងបានទទួលស្គាល់កំហុស ហើយកំហុសដ៏ធំរបស់គាត់នោះគឺកំហុសដោយសារតែការប្រើប្រាស់អង្ភិសហឹងសានឹងមិនឲ្យតម្លាយភារយាអង្ភិសហឹងសាផ្លូវកាយនិងផ្លូវចិត្តដែលនៅក្នុងនោះធ្វើឲ្យលោកស្រីត្រីដាណាមានករណីរងរបួសទាំងផ្លូវចិត្តរហូតមកទល់នឹងពេលបច្ចុប្បន្នគាត់អត់សង្ឃឹមយកប្តីស្អាតប្តីសអត់ទេអញ្ចឹងគាត់ក៏យកប្តីខ្មៅដោយសង្ឃឹមថាស្វាមីនឹង នឹងដំណាក់ធនោ៣បោមបំពេប្រពន្ធស្រឡាញ់ប្រពន្ធនឹងថែរ្សាភៀបស្មោះចំពោះប្រពន្ធប៉ុន្តែប្តីខ្មៅនៅតែមិនអាចថែរ្សាភៀបស្មោះចំពោះប្រពន្ធដដែលដែលធ្វើឲ្យលោកស្រីនឹងពិតជានឹងមានការឈឺចាប់ខ្លាំងណាស់ដែលអ្នកស្រីនឹងក៏បានបញ្ជាក់ម្ដងរួចទៅឲ្យថាគាត់នឹងជាស្រ្តីមេម៉ាយ២ដងនឹងត្រឹមពុំម៉ាយតែម្ដងហើយករណីនេះ កោលោកស្រីបានបញ្ជាក់ហើយថាលោកស្រីគឺមិនអាចទទួលយកបាននៅរឿងរ៉ាវអតីតកាលដែលពូម៉ៅធ្វើចំពោះគាត់បានទេនៅពេលដែលស្រវឹងគឺឧស្សាហ៍ប្រព្រឹត្តអំពើហិង្សាមកលឿគាត់ទាំងផ្លូវកាយនិងផ្លូវចិត្តសូមរំលឹកឡើងវិញបន្តិចផងដែរថានៅពេលថ្មីថ្មីនេះមហាជនជាច្រើនប្រកាសជាជ្រាបរួចហើយ រឿងរ៉ាវរបស់លោកអុកញ៉ាហ៊ីងបញ្ញរិទ្ធថាពូម៉ៅនិងលោកស្រីត្រីដាណារហូតដល់ថ្ងៃទី9ខែតុលាឆ្នាំ2021ចែកដាណានឹងធ្លាប់បានចេញប្រកាសក្តែងក្តែងថាគាត់និងពូម៉ៅគឺមានទំនាក់ទំនងដាច់ស្រឡះពីគ្នាទៅហើយមិនជាប់ពាក់ព័ន្ធពីជាមួយគ្នាតាមទីទីទេក្រោយមកលោកស្រីក៏បានធ្វើការលាយ ប្រាប់អារម្មណ៍ឈឺចាប់នឹងបង្ខំរូបភាពជាបន្តបន្ទាប់បង្ហាញអំពីស្នាក់ស្នាមដែលមិនអាចបំភ្លេចបានដែលពូមៅត្រូវជាអតីតស្វាមីធ្វើមកលើអ្នកស្រីនឹងវាយធ្វើបាបហើយបែបនេះធ្វើឲ្យពូមៅនឹងទប់ចិត្តលែងជាប់និង បានលើកឡើងថាដឹងកំហល់ដែលខ្លួនឆ្លត់ធ្វើចំពោះអតីតភរិយារហូតបានចេញវីដេអូសុំទោសជាសាធារណៈនៅក្នុងថ្ងៃទី12ខែមករាឆ្នាំ2022កន្លងទៅក្រោយពីដឹងកំហល់ពួកគេក៏ដូចជាស្ដាប់ទៅតាមអនុសាសន៍ដល់គំងគពួររបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនឹងបានលើកឡើងថាខ្ញុំបាទសូមចេញវីដេអូសុំទោសអតីតភរិយាខ្ញុំត្រីដាណាជាសាធារណៈ 1ស้มឲ្យគាត់នឹងលើកឡើងតួឲ្យខ្ញុំຕົកពេលឲ្យរូបខ្ញុំបានកែប្រែគំនិតអអ្វីអអ្វីល្អឡើងវិញនឹងព្រមឡើងលះដោយសន្តិវិធីមិនទាមទារអអ្វីទៀតនោះទេពីព្រោះថាយើងបានបែងចែកឲ្យគ្នារួចទៅហើយនៅពេលនោះហើយសូមបងប្អូនជប់យល់ច្រឡំអតីតភារយាខ្ញុំគាត់នឹងតាំងតែជួយសង្គមនិងជូនមនុស្សជំនវិញខ្លួនគាត់កូនចៅ ក៏ដូចជាតំណាងចែកចាយរបស់គាត់តែងតែគ្រប់ស្រឡាញ់គាត់គ្រប់គ្រប់គ្នានៅក្នុងនោះផងដែរពូម៉ៅក៏បានបង្ហាញថែមទៀតថាគាត់នឹងឯងពិតជាខុសធ្ងន់ណាស់គាត់ល្ងងខ្លួនឯងដែលមានប្រពន្ធល្អមិនចេះថែធ្វើបាបប្រពន្ធតាំងតែពីដើមមកនឹងធ្វើឲ្យគាត់នឹងមានរបបផ្លូវកាយនិងផ្លូវចិត្តដែលមិនអាចតុល្យយោគ ពូម៉ៅវិញបាននោះការរៀបរាប់យ៉ាងវែងអនឡាញរបស់ពូម៉ៅនេះស្របពេលដែលចែកដណ្ណាបានបង្ហាញផុសតាំងជាបន្តបន្តទាំងផុសតាំងងុននិងផុសតាំងស្រាលដែលពូម៉ៅបានប្រព្រឹត្តអំភើហឹង្សាទៅលើអតីតប្រពន្ធដូចចំណោព័រមីននេះមានបំណងដើម្បីទៅទូទាត់បាននូវព័រមីនថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង